Hello ថាก่อน Hello What is your nameผู้យើងទាំងពីរនាក់បានកើតនៅក្នុងគ្រួសារធម្មតាមួយដែលកាន់ពុទ្ធសាសនាហើយពួកយើងបានដឹងថាយើងត្រូវតែធ្វើតាមហើយនឹងគោរពនៅឆ្នាំ2005ខ្ញុំហើយនឹងគឹមបានសម្រេចចិត្តរៀបការជាមួយគ្នាហើយសេចក្តីស្នេហារបស់ពួកយើងពិតជាអស្ចារ្យមែនទែនយើងស្រឡាញ់គ្នាយើងទៅក្រៅជាមួយគ្នាប៉ុន្តែក្រោយមកពួកខ្ញុំចាប់ផ្ដើមយល់ថាសេចក្តីត្រូវការហើយនឹងចំណង់ចំណូលចិត្តរបស់ពួកយើងគឺខុសគ្នាសម្រាប់ខ្ញុំចូលចិត្តទៅក្រៅទៅចូលចិត្តច្រៀងចូលចិត្តរាំចូលចិត្តការសប្បាយជាមួយមិត្តភក្តិប៉ុន្តែផ្ទុយទៅវិញគឹមក៏ចូលចិត្តទៅកន្លែងផឹកស៊ីស្ងាត់ស្ងាត់ relax មានស្រីកំដរចាប់តាំងពីពេលហ្នឹងមកយើងក៏ស្វែងរកការសប្បាយរៀងៗខ្លួនខ្ញុំចាប់ផ្ដើមលេងផ្ដល់សេចក្តីស្រឡាញ់ទៅឲ្យនាងហើយខ្ញុំលេងស្មោះស្ម័គ្រជាមួយនាងហើយខ្ញុំថែមទាំងលេងលះបង់អ្វីៗដើម្បីនាងគ្រប់ទីកន្លែងដែលខ្ញុំទៅនិងគ្រប់ពេលវេលាដែលខ្ញុំនៅជាមួយនាងវាគ្រាន់តែខ្ញុំយកវាធ្វើជាទំនួលខុសត្រូវជាប្តីតែប៉ុណ្ណោះមិនមែនជាអ្វីមួយដែលខ្ញុំបានធ្វើចេញអំពីចិត្តរបស់ខ្លួនឯងឡើយខ្ញុំធ្វើពុតជារឿងអ្វីៗយកយ៉ាងដូចជារឿងធម្មតាប៉ុន្តែដើម្បីចង់បង្ហាញទៅកាន់ពិភពលោកខាងក្រៅថាខ្ញុំបានស្រឡាញ់គ្នាខ្ញុំមានសុភមង្គលប៉ុន្តែខ្ញុំធ្វើកិច្ចការទាំងអស់នោះគ្រាន់តែចង់បានការពេញចិត្តពីបណ្ដាញសង្គមតែប៉ុណ្ណោះខ្ញុំតែងតែផ្ដល់ដំបូន្មានទៅឲ្យមនុស្សនៅជុំវិញខ្លួនខ្ញុំថាខ្ញុំគឺជាប្តីដែលល្អជាមេដឹកនាំរបស់គំរូជារៀងរាល់ថ្ងៃយើងតែងតែឆ្លោះគ្នាដោយសារតែពួកយើងទាំងពីរគឺមានអំណួតហើយយើងឈប់ស្រឡាញ់គ្នាបន្តទៅទៀតនៅថ្ងៃមួយបេះដូងរបស់ខ្ញុំចាប់ផ្ដើមប្រេះស្រាំពេលដែលខ្ញុំដឹងថាគឹមបដូរគាត់ឈប់ស្រឡាញ់ខ្ញុំដូចមុនហើយប៉ុន្តែនៅពេលយប់ខ្ញុំមិនដែលឲ្យណាដឹងពីទុក្ខលំបាករបស់ខ្ញុំយំម្នាក់ឯងរហូតដល់ខ្ញុំផុសនៅលើ Facebook ដើម្បីកុហកអ្នកដទៃរកទុក្ខលំបាកដែលពួកខ្ញុំមានរកទុក្ខលំបាកដែលខ្ញុំជួបពួកខ្ញុំអត់ចង់ឲ្យគេដឹងខ្ញុំអត់ចង់ឲ្យគេដឹងនៅក្នុងតំណែងខ្ញុំគឺខ្ញុំអត់ចង់ឲ្យគេដឹងនៅអ្វីដែលខ្ញុំជួបទេខ្ញុំតែងតែផុសរូបល្អល្អស្អាតស្អាតដើម្បីកុហកពួកគាត់រហូតដល់ថ្ងៃមួយខ្ញុំសឹងតែធ្វើអត្តឃាតខ្លួនឯងប៉ុន្តែពេលដែលខ្ញុំនឹកឃើញដល់កូនស្រីរបស់ខ្ញុំមូណាខ្ញុំបានសម្រេចចិត្តមិនធ្វើវាចាប់ពីថ្ងៃនោះមកខ្ញុំស្រឡាញ់ខ្លួនឯងខ្ញុំចាប់ដើមធ្វើអ្វីដែលខ្ញុំចូលចិត្តខ្ញុំទៅក្រៅជាមួយមិត្តភ័ក្តិរបស់ខ្ញុំទៅរាំទៅច្រៀងដើម្បីរកសប្បាយហើយក៏ដូចជាដើម្បីបំភ្លេចគឹមព្រោះគាត់ឈប់ស្រឡាញ់ខ្ញុំហើយចឹងខ្ញុំលេងជាចន្ទ្រាពីមុនហើយខ្ញុំចាប់ដើមប្រែខ្ញុំចាប់ដើមខ្លាយជាមនុស្សថ្មីខ្ញុំនៅតែស្រឡាញ់នាងប៉ុន្តែខ្ញុំលែងមើលថែនាងខ្ញុំលែងយកចិត្តទៅដាក់លើនាងដោយដែលយើងបានរៀបការគ្រាដំបូងខ្ញុំចាប់ដើមគិតពីនាងហើយពេលដែលនាងចង់ឲ្យខ្ញុំទៅទីកន្លែងណាជាមួយនាងខ្ញុំតែងតែឲ្យនាងទៅជាមួយនឹងកូនរបស់នាងជាមួយនឹងមិត្តភក្តិរបស់នាងឬក៏ទៅជាមួយនឹងគ្រួសាររបស់នាងបន្ទាប់ពីពេលនោះមកខ្ញុំចាប់ផ្ដើមលែងឲ្យតម្លៃនាងហើយខ្ញុំលែងឃើញនាងស្អាតដូចស្រីដទៃហើយក៏ខ្ញុំចាប់ផ្ដើមតាក់ទងហើយមានទំនាក់ទំនងជាមួយនឹងស្រីខាងក្រៅដែលមានរូបរាងស្អាតហើយមានរូបរាងដែលគួរចាប់អារម្មណ៍ខ្ញុំចាប់ផ្ដើមទំនាក់ទំនងទៅកាន់ស្រីខាងក្រៅពីម្នាក់ទៅម្នាក់ហើយខ្ញុំត្រូវការលុយច្រើនមែនទែននៅក្នុងការចាយវាយខ្ញុំបានធ្លាក់ចូលទៅក្នុងអំពើបាបហើយខ្ញុំបានធ្លាក់ចូលទៅក្នុងការញៀនជាមួយនឹងការរួមភេទជាមួយនឹងការទំនាក់ទំនងខាងក្រៅនៅផ្ទះនៅកន្លែងធ្វើការខ្ញុំធ្វើជាសុភាពបុរសជាឪពុកល្អជាប្តីល្អជាមេដឹកនាំល្អប៉ុន្តែនៅខាងក្នុងរបស់ខ្ញុំហាក់បីដូចជាសម្រាមប្រពន្ធរបស់ខ្ញុំបានសង្កេតមើលឃើញនៅភាពមិនប្រក្រតីរបស់ខ្ញុំហើយនាងសួរពីកិច្ចការទាំងអស់នោះហើយខ្ញុំតែងតែខឹងទៅលើនាងហើយកិច្ចការទាំងអស់នោះបានកើតឡើងហើយជារឿងដដែលដែលជាច្រើនដងមែនតើយើងបាត់បង់ទំនុកចិត្តនៅក្នុងអាពាហ៍ពិពាហ៍របស់យើងហើយយើងលែងទុកចិត្តគ្នាទៅវិញទៅមកភាពភ័យខ្លាចបានចូលមកក្នុងអាពាហ៍ពិពាហ៍របស់យើងហើយយើងបានចាប់ដើមធ្លាក់ចូលទៅក្នុងបំណុលពួកយើងចាប់ដើមឆ្លោះគ្នាចាប់ដើមស្រែកដាក់គ្នានៅពេលដែលយើងនិយាយគ្នាអំពីបំណុលបញ្ហាទាំងអស់នោះនៅតែជាប់គាំងនៅក្នុងគ្រួសាររបស់យើងពីព្រោះតែយើងមិនដែលបានរកវិធីសាស្ត្រក្នុងការដោះស្រាយវាឥឡូវខ្ញុំបានដឹងថាព្រះអង្គមិនដែលបោះបង់ខ្ញុំចោលទេព្រះអង្គបានធ្វើការដោយលាក់កំបាំងដោយធ្វើការដោយសម្ងាត់ទៅលើជីវិតរបស់ខ្ញុំហើយព្រះអង្គបានប្រើប្រាស់ជីវិតរបស់
មួយខ្ញុំដែលកំពុងតែជាប់គាំងជាមួយនឹងការប្រើប្រាស់គ្រឿងញៀនហើយពួកយើងបានចូលរួមជាមួយនឹងក្រុមជំនុំនៅក្នុងក្រុមបរិសុទ្ធហើយបន្ទាប់មកនៅថ្ងៃទី24ខ្ញុំបានចូលទៅក្នុងក្រុមជំនុំនៅ Sunday Event ហើយខ្ញុំបានលើកដៃទទួលបានការសង្គ្រោះពីព្រះអង្គខ្ញុំបានកាត់ឡើងសារជាថ្មីហើយព្រះអង្គចាប់ផ្ដើមនិយាយមកកាន់ខ្ញុំអំពីអាពាហ៍ពិពាហ៍របស់ខ្ញុំហើយនិងបំណុលរបស់ខ្ញុំព្រះអង្គបានធ្វើការនៅក្នុងចិត្តរបស់ខ្ញុំដើម្បីខ្ញុំមានចំណងជាមួយនឹងការផ្លាស់ប្រែហើយខ្ញុំចង់ជាមួយនឹងការផ្លាស់ប្ដូរបន្ថែមទៀតខ្ញុំចង់ឃើញការអស្ចារ្យកើតឡើងជាមួយខ្ញុំនិងគ្រួសាររបស់ខ្ញុំក៏បានអញ្ជើញប្រពន្ធរបស់ខ្ញុំកូនរបស់ខ្ញុំឲ្យចូលក្រុមជំនុំសេរីភាពហើយគាត់ក៏ទទួលបានការសង្គ្រោះនៅពី3សប្តាហ៍បន្ទាប់មកចាប់ពីថ្ងៃនោះមកជីវិតរបស់ខ្ញុំបានពោពេញដោយសេរីភាពហើយខ្ញុំបានលែងចេញទៅខាងក្រៅដើម្បីរកទំនាក់ទំនងជាមួយនឹងស្រីខាងក្រៅហើយខ្ញុំកាត់បន្ថយការផឹកស្រាហើយខ្ញុំបានចាប់ផ្ដើមស្រឡាញ់ប្រពន្ធខ្ញុំបន្ថែមទៀតនៅពេលខ្លះវិញ្ញាណអាក្រក់វាបានមករំលឹកពីអតីតកាលរបស់ខ្ញុំឲ្យខ្ញុំបានត្រឡប់ទៅអតីតកាលនៃភាពសប្បាយរបស់ខ្ញុំប៉ុន្តែដោយអំណាចរបស់ព្រះអង្គម្ចាស់ខ្ញុំត្រូវបានបំបែកនៅការលំបាកទាំងអស់នោះខ្ញុំចាប់ផ្ដើមមានសេរីភាពជាមួយនឹងអំពើបាបហើយខ្ញុំស្រឡាញ់ព្រះជាម្ចាស់របស់ខ្ញុំហើយខ្ញុំក៏ស្រឡាញ់ប្រពន្ធរបស់ខ្ញុំហើយខ្ញុំពិតជាមិនចង់ត្រឡប់ទៅអតីតកាលរបស់ខ្ញុំទេតែខ្ញុំពិតជាអរគុណព្រះអង្គមែនទែនដែលបានផ្លាស់ប្រែជីវិតរបស់ខ្ញុំហើយលើកខ្ញុំពីភក់លើកខ្ញុំពីកន្លែងងងឹតទៅកន្លែងដែលភ្លឺហើយខ្ញុំបានលើកលែងទោសដល់គីមពេលដែលព្រះវិញ្ញាណបរិសុទ្ធមានវត្តមាននៅក្នុងខ្លួនរបស់ខ្ញុំត្រូវបានផ្លាស់ប្ដូរទាំងស្រុងខ្ញុំចាប់ផ្ដើមបន្ទាបខ្លួនជាមួយនឹងប្តីរបស់ខ្ញុំចាប់ផ្ដើមខ្លាយទៅជាស្ត្រីមេផ្ទះដ៏អស្ចារ្យចម្អិនអាហារពេលព្រឹកសម្រាប់គាត់ហើយនឹងថែទាំគ្រួសាររបស់ខ្ញុំហើយខ្ញុំស្រឡាញ់គាត់បន្ថែមទៀតខ្ញុំចាប់ផ្ដើមទម្លាក់អំនួតរបស់ខ្ញុំហើយខ្ញុំកសាងអនុស្សាវរីយ៍ជាច្រើនជាមួយគីមព្រោះរៀងរាល់ថ្ងៃអង្គារខ្ញុំចេញទៅក្រៅទៅសាកសងគ្នាដើម្បីពួកយើងពួកយើងមកវិញរកសេចក្តីស្នេហាពួកយើងមកវិញហើយយើងពីមួយថ្ងៃទៅមួយថ្ងៃយើងចាប់ផ្ដើមស្រឡាញ់គ្នាមែនទែនហើយគុណអរគុណទ្រង់ដែលបានប្រទានបរិយាអស្ចារ្យមកកាន់ជីវិតរបស់កូនដែលជាគីមគឺជាមនុស្សថ្មីជាមួយនឹងសេចក្តីស្រឡាញ់ដ៏អស្ចារ្យពីព្រះមកកាន់កូនអរគុណព្រះអង្គបន្ទាប់ពីជីវិតរបស់ពួកយើងបានទទួលយកព្រះអង្គម្ចាស់ដាក់នៅក្នុងចិត្តពួកយើងបានចូលរៀនវគ្គអាពាហ៍ពិពាហ៍នៅក្នុងក្រុមជំនុំសេរីភាពខ្ញុំបានសារភាពនៅអំពើបាបរបស់ខ្ញុំចំពោះព្រះជាម្ចាស់នៅពីមុខប្រពន្ធរបស់ខ្ញុំហើយនៅពេលនោះនាងរន្ធត់ចិត្តមែនទែននៅពេលដែលនាងបានឮជាមួយនឹងអំពើបាបរបស់ខ្ញុំនៅថ្ងៃនោះដែរនាងបានយំយ៉ាងខ្លាំងប៉ុន្តែ3ថ្ងៃក្រោយមកព្រះអង្គម្ចាស់បាននិយាយទៅកាន់នាងហើយនាងបានលើកលែងទោសឲ្យខ្ញុំនាងបានដាក់ជំនឿទៅលើព្រះអង្គហើយខ្ញុំអរគុណព្រះយេស៊ូវខ្លាំងមែនទែនសម្រាប់កិច្ចការមួយនេះពួកយើងបានដើរតាមព្រះយេស៊ូវហើយពួកយើងបានបង្កើតឡើងថាជាថ្មីហើយព្រះអង្គបានរក្សាជាមួយនឹងការសន្យារបស់ព្រះអង្គនៅក្នុងការស្ដារឡើងវិញជាមួយនឹងអាពាហ៍ពិពាហ៍របស់ពួកយើងព្រះអង្គបានចាក់ប្រាជ្ញាមកកាន់ពួកយើងនៅក្នុងការដោះបំណុលពីមួយថ្ងៃទៅមួយថ្ងៃព្រះអង្គបានផ្ដល់ជីវិតឲ្យមួយយើងសារជាថ្មីហើយព្រះអង្គបានឲ្យជីវិតរបស់យើងពោពេញដោយគោលបំណងនិងអំណរនៅក្នុងវត្តមានរបស់ព្រះអង្គជីវិតរបស់យើងគឺពិតជាអស្ចារ្យមែនទែនយើងពោពេញទៅដោយភាពឆេះឆួលសម្រាប់កូនក្រមុំព្រះអង្គហើយនឹងសម្រាប់គ្នាទៅវិញទៅមកផងដែរ